អ្នកគ្រូមានធ្លាប់ទិញប៉ោងប៉ោងឲ្យកូនលេងចាធ្លាប់ទិញធ្លាប់អញ្ចឹងនៅពេលកូនអ្នកគ្រូលេងប៉ោងប៉ោងមានបែកទេចាសង្កេតពេលវាផ្លុំហើយវាយករបស់រឹងលចាក់បែកបែកចាអញ្ចឹងបើសិនជាខ្ញុំឲ្យបែកនេះទៅអ្នកគ្រូចាក់ប៉ោងប៉ោងតើប៉ោងប៉ោងអ្នកគ្រូគិតថាបែកឬមួយក៏អត់បែកខ្ញុំគិតថាបែកបែកចាបើអញ្ចឹងតើអ្នកគ្រូចាក់សាកលោកមើលអញ្ចឹងចាចឹងចាប់តាមចាក់ចាបែកមែនបែកចាបាទឥឡូវចាក់ប៉ោងប៉ោងនេះឲ្យអ្នកគ្រូមើលវិញចាលោកគ្រូថាតើវាបែកឬមួយក៏អត់បែកអឺឃើញគ្រូអត់បែកទេអូអស់ចាមែនលោកគ្រូចាក់យ៉ាងម៉េចទៅបានអត់បែកអញ្ចឹងបាទយើងចាក់ហ្នឹងគឺយើងចាក់បើសិនយើងចាក់នៅផ្នែកខាងនៃប៉ោងប៉ោងវាបែកចាចាគ្រូព្រោះប៉ោងខាងខាងនៃប៉ោងប៉ោងហ្នឹងវារុញច្រាននៅខ្យល់ខាងក្នុងដែលយើងផ្លុំចាប៉ុន្តែបើសិនយើងចាក់ផ្នែកខាងលើនេះហើយមកខាងបាតនេះចាហ្នឹងវាអត់បែកទេពីព្រោះប៉ោងប៉ោងហ្នឹងអឺធ្វើឡើងដោយម៉ូលេគុលប៉ូលីមែរចាចាអញ្ចឹងនៅកន្លែងក្រាស់ហ្នឹងវាអាចមានសាច់កស៊ូហាប់ណែនហើយវាដល់ពេលយើងចាក់ទៅវាម៉ូលេគុលប៉ូលីមែរហ្នឹងវាអាចមានប្រហោងតូចតែយើងអាចចាក់បានចាចាអញ្ចឹងនៅពេលហ្នឹងយើងចាក់ទៅវាអត់បែកទេចាចាអញ្ចឹងអ្នកគ្រូអាចទៅផ្ទះវិញអាចទិញតោងតោងហើយ